សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel MT សាជាថ្មីម្ដងទៀតហើយហើយ Admin ក៏សូមអភ័យទោសចំពោះការរងចាំរបស់អ្នកទាំងអស់គ្នាដោយសារតែ Admin មានការរវល់ខ្លាំងហើយក៏ឆ្លៀតពេលដើម្បីកុំឲ្យអ្នកទាំងអស់គ្នាភ្លេចនៅ Channel សម្រាប់រឿងមួយនេះហើយក៏សូមអរគុណចំពោះអ្នកដែលនៅតែគាំទ្រ Admin រហូតមកអញ្ចឹងកុំឲ្យខាតពេលវេលាយូរ Admin ក៏មានសាច់រឿងពឹងផ្អែកទៅលើព្រឹត្តិការណ៍ពិតមួយដែលបានកើតឡើងដែលមានចំណងជើងថា Deepwater Horizon ដែលជាព្រឹត្តិការណ៍ពិតមួយនៃការផ្ទុះនាវាខួងយកប្រេងដែលបានកើតឡើងនៅក្នុងឆ្នាំ2010បណ្ដាលឲ្យស្លាប់និងរងរបួសមនុស្សជាច្រើននាក់នៅលើនាវាមួយនោះចឹងកុំឲ្យខាតពេលវេលាយូរយើងទៅតាមដានទស្សនានិងស្ដាប់ការសម្រាយរបស់ Admin ទាំងអស់គ្នាផ្ដើមសាច់រឿងដំបូងបរិយម្នាក់ដែលមានឈ្មោះថាម៉ៃវីលៀមគាត់គឺជាជាងមេកានិកម្នាក់ធ្វើការឲ្យក្រុមហ៊ុនឯកជនមួយខាងខួងប្រេងពីបាតសមុទ្រមុនពេលគាត់ទៅបំពេញការងារបែកពីប្រពន្ធកូនរបស់គាត់រយៈពេល21ថ្ងៃនោះខណៈពេលនេះគឺគាត់កំពុងតែមានសុភមង្គលជាមួយនឹងគ្រួសារក្រោយមកនៅថ្ងៃដែលគាត់ឃ្លាតឆ្ងាយពីប្រពន្ធកូនរយៈពេល21ថ្ងៃក៏បានមកដល់ពេលនេះគឺគាត់រួមជាមួយនឹងក្រុមការងារផ្សេងទៀតគឺកំពុងតែជិះរថយន្តភេកាចចេញដំណើររយៈពេល45នាទីទើបទៅដល់នាវាខួងប្រេងមួយនោះដែលវាស្ថិតនៅព្រំដែនសមុទ្ររវាងអាមេរិកនិងប្រទេសមិចស៊ីកូខណៈពេលដែលកំពុងតែធ្វើដំណើរនោះស្រាប់តែមានសត្វស្លាបមួយក្បាលហើរមកបុកកញ្ចក់រថយន្តភេកាចពួកគេវាដូចជានាំហេតុអ្វីមួយយ៉ាងក្រោយមកពួកគេក៏បានមកដល់នាវាខួងយកប្រេងមួយនោះប៉ុន្តែវាស្រាប់តែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលក្រុមរបស់ម៉ៃទៅដល់រួមជាមួយនឹងមេរបស់គាត់ដែលមានឈ្មោះថាជីមីព្រោះតែឃើញកម្មករក្រុមផ្សេងទៀតកំពុងតែចាក់ចេញទៅផ្ទះវិញអស់ហើយហើយបានទៅស្រែកប្រាប់ឲ្យពួកគាត់ទៅសួរនឹងបុរសម្នាក់ដែលមានឈ្មោះថាវីត្រីនហើយមិនដឹងថាវីត្រីននឹងគឺជានរណាទៀតលោកជីមីដែលគាត់គឺជាប្រធានបច្ចេកទេសរបស់ម៉ៃក៏បានមកសួរអ្នកបើកនាវាមួយរូបអំពីការចាក់ចេញរបស់ក្រុមកម្មករដែលគាត់បានជួបនៅពេលដែលមកដល់ហើយគាត់ក៏បានសួរពីបញ្ហាធ្វើតេស្តមើលសម្ពាធរបស់វាប៉ុន្តែអ្នកបើកបរមិនមានចម្លើយសម្រាប់គាត់ទេពលគឺរូបគេគ្រាន់តែជាអ្នកបើកបរនាវានេះប៉ុណ្ណោះក្រោយមកទើបគាត់ដឹងថាក្រុមកម្មករទាំងនោះដឹកនាំដោយវីត្រីននិងកាឡូសាដែលមកពីក្រុមហ៊ុនឯកជនដ៏ធំដែលមានឈ្មោះថា BP ហើយទូរស័ព្ទតាក់ទងនៅក្នុងបន្ទប់ក៏ខូចទៀតម៉ៃនិងអេនត្រេដែលនាងក៏ខាងបច្ចេកទេសម្នាក់ត្រួតពិនិត្យបតបញ្ជាម្នាក់ផងដែរបានចែកការងារគ្នាធ្វើតាមបច្ចេកទេសរៀងៗខ្លួនហើយ Mike ក៏បានទៅមើលពីស្ថានភាពកម្មករកំពុងតែបុកស្វាន់តែគេហៅថា Rick គឺជាដៃខួងទៅបាតសមុទ្រនឹងឯងបន្ទាប់ពីសាកសួរទៅប្រធានកម្មករម្នាក់ក៏បានដឹងគ្រប់យ៉ាងថាមកដល់ពេលនេះគឺជាការដឹកនាំបញ្ជាផ្ទាល់ពីលោក Vitrin និង Carloza ដោយមិនបងអងយូលោក Jimmy ក៏បានទៅរកពួកគេទាំងពីរនាក់ដើម្បីសាកសួរតែម្ដងពួកគេទាំងពីរគឺនៅក្នុងបន្ទប់លមុំហើយលោក Jimmy ក៏បានជជែកវែកញែកពីបញ្ហាដែលក្រុមរបស់ Vitrin ខាងទទួលបន្ទុកខាងចាក់បេតុងទៅក្នុងបាតសមុទ្រដោយមិនបានឲ្យក្រុមធ្វើតេស្តដើម្បីធ្វើតេស្តមើលជាមុនសិនហើយក៏បានឲ្យក្រុមទាំងអស់នោះចាក់ចេញទៅផ្ទះដោយមិនបានប្រាប់គាត់ជាមុនព្រោះគាត់ខ្លាចមានហានិភ័យសម្រាប់ក្រុមប្រើដាច់ខួងរបស់គាត់ប៉ុន្តែលោកវីត្រីនក៏បានបញ្ជាក់ថាក្រុមរបស់គេមានទំនុកចិត្តខ្ពស់ក្នុងការធានាគុណភាពការងាររបស់គេតាជីមីគាត់បែរជាអស់សំណើចព្រោះវាមិនមែនធានាត្រឹមតែមាត់បែបនឹងទេដោយគ្មានការធ្វើតេស្តជាក់លាក់ណាមួយនោះបន្ទាប់មកជីមីក៏បានឲ្យម៉ៃគាត់និយាយអំពីការកំហូចតាមផ្នែកនីមួយៗទៅឲ្យពួកគេបានស្រាប់ម៉ៃក៏រៀបរាប់ហូហែហើយក៏មាននៅស្ថានីយ៍ខ្លះបានខូចប្រព័ន្ធតាក់តងរួមទាំងម៉ាស៊ីនត្រជាក់ក៏ខ្សោយដែលធ្វើឲ្យតាវីត្រីនក៏បានក្រឡេកមើលមុខទៅគាត់តែម្ដងនិងសួរថាគាត់គឺជានរណាហើយម៉ៃក៏បានសង្កត់ធ្ងន់ថាខ្លួនគឺជាប្រធានផ្នែកបច្ចេកទេសខាងមេកានិកគឺខាងជួសជុលកំហូចនឹងឯងបន្ទាប់មកលោកជីមីក៏បានបញ្ជាក់ថាគាត់មិនដំណើរការខួងទេប្រសិនបើគ្មានការធ្វើតេស្តមើលសម្ពាធនៅក្នុងបេតុងជាមុនសិនធ្វើឲ្យគ្រប់គ្នាស្រឡាំងកាំងមែនទែនបាទព្រោះគាត់បារម្ភពីក្រុមរបស់គាត់បាទបើខួងទៅមានបញ្ហាអីនៅណាទូខុសត្រូវហើយមួយសតុក្រោយមកវីត្រីនក៏បានដើរមកក្បែរម៉ៃដើម្បីសាកសួរក្រែងលោកគាត់លាក់រឿងបញ្ហាខូចឧបករណ៍ខួងដោយគាត់សង្ស័យថាប្រហែលជាខូចឧបករណ៍ខួងរបស់ពួកក្រុមគាត់បានជាមេរបស់គាត់មកតវ៉ារឿងធ្វើតេស្តប៉ុន្តែម៉ៃគាត់គ្រាន់តែបញ្ជាក់ថាគាត់មិនមែនកុហកដើម្បីតែផលប្រយោជន៍ខ្លួននោះទេគឺវាជាបញ្ហាគ្រោះថ្នាក់សម្រាប់អ្នកគ្រប់គ្នាហើយមួយសតុក្រោយមកការធ្វើតេស្តលើកទី1ក៏ចាប់ផ្ដើម
ឺទទួលបានលទ្ធផលល្អគឺมันមានសម្ពាធអ្វីគួរឲ្យបារម្ភទេប៉ុន្តែតាមពិតនោះគឺដោយសារតែវាមានរបបភក់ក្រាស់ដែលมันទាន់បានស្ដារចេញមកខាងក្រៅហើយមួយសន្ទុះក្រោយមកស្រាប់តែសម្ពាធកើនឡើងភ្លាមៗគ្រប់គ្នាមានការភ្ញាក់ផ្អើលហើយសម្ពាធឡើងដល់ចំណុចក្រហមខ្លាំងបន្តមកលោក Vitrin ក៏បានបញ្យល់ថាវាគ្រាន់តែជាសម្ពាធមួយដែលជាប់នៅក្នុងបេតុងនោះហើយពេលណាយើងបញ្ចេញវាមកខាងក្រៅអស់គឺលែងមានបញ្ហាហើយលោក Vitrin ក៏បានប្រាប់ឲ្យគណៈកម្មការខួងធ្វើតេស្តម្ដងទៀតចំពោះលោកឈីមីវិញគាត់ដូចជាមិនអស់ចិត្តចំពោះការលើកឡើងរបស់លោក Vitrin ទេប៉ុន្តែគាត់ក៏មិនបានទៅហាមឃាត់គេដែរព្រោះវាជាការសម្រេចចិត្តរបស់អ្នកតំណាងក្រុមហ៊ុនបន្តមកនៅពេលដែល Vitrin បញ្ជាឲ្យដំណើរការរំដោះសម្ពាធចេញពីបំពង់បេតុងនោះឃើញថានាឡិកាស្ទង់រំដោះសម្ពាធធ្លាក់មកដល់ចំណុចសូន្យវិញប៉ុន្តែសម្រាប់នាឡិកាស្ទង់សម្ពាធខួងគឺនៅតែដដែលមិនធ្លាក់ដល់ចំណុចសូន្យដូចគ្នានោះទេដែលតាមពិតវាគួរតែធ្លាក់ចុះមកចំណុចសូន្យដូចគ្នាតើ Vitrin និយាយថាវាមិនឃើញមានលិចល្បាប់ភក់ឬក៏ទឹកចេញមកខាងក្រៅបំពង់ខួងទេស្របពេលដែលសម្ពាធនៅក្នុងបំពង់ខួងបែបនេះគឺមិនអីនោះទេតាហ្នឹងគឺមិនអីរហូតបាទបន្តមកលោក Jason ដែលមានបន្ទុកខាងបញ្ជាគណៈកម្មការខួងប្រេងបានសុំការអនុញ្ញាតសុំបញ្ជាពីលោក Jimmy ជាមុនសិនហើយគាត់ក៏ត្រូវលោក Vitrin មិនពេញចិត្តព្រោះមិនទុកចិត្តមកលើខ្លួនដែលជាប្រធានតំណាងក្រុមហ៊ុនដ៏ធំដែលដូចជាមើលងាយសមត្ថភាពរបស់ខ្លួនបាទនេះចេះឯងឲ្យក្រែងចេះគេបាទនិយាយទៅអត់ស្ដាប់ហេតុផលអីទេប៉ុន្តែ Jackson នៅតែធ្វើការសុំយោបល់ពី Jimmy ហើយគាត់នៅតែមិនប្រកាសថាវាមិនមានបញ្ហានោះទេ Jimmy គាត់បានត្រឹមតែបួងសួងឲ្យសំណាងល្អទៅចុះបន្ទាប់មកដំណើរការខួងយកភក់ចេញពីបំពង់ខួងក៏បានចាប់ផ្ដើមហើយមួយសន្ទុះក្រោយមកសម្ពាធនៅក្នុងបំពង់ខួងក៏បានកើនឡើងដល់ចំណុចប្រមៀនម្ដងទៀតហើយលើកនេះ Jackson គាត់បានខឹងនឹង Vitrin យ៉ាងខ្លាំងដែលនៅតែតាំងខ្លួនជាមេបញ្ជាការម្នាក់ឲ្យគេធ្វើតាមរហូតគាត់ក៏បានដេញពួកគេឲ្យចេញទៅក្រៅបន្ទប់របស់ខ្លួនភ្លាមខ្មាស់គេតិចអីបាទមួយសន្ទុះក្រោយមកកម្មករម្នាក់ក៏បានឃើញមានភក់លាយប្រេងហើយថែមទាំងឧស្ម័នជ្រាបចេញតាមបំពង់ខួងមកទៀតបន្ទាប់មកការប្រកាសអាសន្នក៏បានចាប់ផ្ដើមហើយមិនទាន់ប្រកាសស្រួលបួលផងស្រាប់តែវាផ្ទុះបុកចេញមកយ៉ាងខ្លាំងដែលធ្វើឲ្យកម្មករនៅទីនោះប៉ើងខ្ទាតចេញ Jackson ក៏បានប្រញាប់ប្រាប់ឲ្យកម្មករម្នាក់ទៅបើកប្រហោងបំពង់ឲ្យធំដើម្បីឲ្យវាហូរចេញឲ្យអស់បន្ទាប់មកលបាយភក់នោះក៏បានស្រកបាត់ទៅវិញដោយមិនមាននរណាម្នាក់រងគ្រោះថ្នាក់ដល់អាយុជីវិតនោះទេប៉ុន្តែមានការប្រឡាក់ជោគជាំទៅដោយភក់លាយប្រេងពេញមុខអស់ហើយចំណែកឯម៉ៃឯនេះវិញគឺកំពុងតែវីដេអូខលទៅប្រពន្ធរបស់គាត់ដោយមិនដឹងរឿងអ្វីបានកើតឡើងនោះទេមួយសន្ទុះក្រោយមកវានៅតែបន្តមានសម្ពាធខ្លាំងផុសចេញពីបាតសមុទ្រពោលគឺដូចជាខួងនោះគឺចំចំណុចដង្ហើមរបស់អូស្មាន់ដែលមានសម្ពាធខ្លាំងលើកនេះគឺការផ្ទុះផុសចេញកាន់តែខ្លាំងជាងមុន100ដងសូម្បីតែសត្វស្លាបមួយចំនួនក៏ត្រូវប្រឡាក់ប្រេងនោះផងដែរហើយការផ្ទុះចេញនៅសម្ពាធដ៏ខ្លាំងនៅតែបន្តជាបន្តបន្ទាប់ដោយមិនអាចទប់បាននៅទីបំផុតការផ្ទុះចេញនៅសម្ពាធដ៏ធំមួយក៏បានកើតឡើងហើយអូស្មាន់ក៏ចាប់ផ្ដើមភាយកាន់តែខ្លាំងបក់ទៅតាមចរន្តខ្យល់សញ្ញា Warning នៃអូស្មាន់ក៏បានប្រកាសអាសន្នក្រោយមកអូស្មាន់ក៏បានភាយចូលទៅដល់កន្លែងម៉ាស៊ីនដែលធ្វើឲ្យឆាប់ឆេះផ្ទុះដូចជាក្របបែកហើយ Michael ក៏ត្រូវទ្វារបុកប៉ើងសន្លប់បាត់ទៅនិងលោក Jimmy កំពុងតែមួយទឹកនោះក៏បានត្រូវដូចគ្នាហើយចំណែកអ្នកពួកនៅលើកប៉ាល់មួយក្បែរនោះក៏បានរាយការណ៍សុំជំនួយជាបន្ទាន់អំពីការផ្ទុះស្ថានីយ៍បូមប្រេងភ្លាមៗប៉ុន្តែមិនដឹងថាជំនួយមកដល់ពេលណាទេបាទព្រោះមានចម្ងាយរាប់រយម៉ាយកណ្ដាលមហាសមុទ្របែបហ្នឹងក្រោយមកនៅពេលដែល Michael គាត់ដឹងខ្លួនមកវិញគាត់ក៏ខំរោច្រកចេញពីបន្ទប់នោះនិងបានជួយកម្មករម្នាក់ដែលរងរបួសផងដែរហើយគាត់ក៏បានជួយគ្រាកម្មករម្នាក់នោះមករកកន្លែងសុវត្ថិភាពចំណែកឯក្រុមដែលនៅលើក្បាលក្បែរនោះរួមទាំង Andre គឺនាងកំពុងតែស្វះស្វែងរកជំនួយនិងធ្វើការបិទប្រព័ន្ធបញ្ជាមួយចំនួនពួកគេក៏បានប្រញាប់រៀបចំទូកសង្គ្រោះចេញទៅភ្លាមៗប៉ុន្តែហាក់បីដូចជាមិនអាចចូលទៅក្បែរបានទេចំណែកលោក Jimmy ក៏ដឹងខ្លួនមកវិញទាំងដែលខ្លួនរបស់គាត់ត្រូវរបួសឈាមស្រោចខ្លួននិងមានកំទេចដែកមុតជាប់ជើងរបស់គាត់ផងដែរបន្ទាប់មក Michael គាត់ក៏បានគ្រាកម្មករម្នាក់នោះមកដល់នឹងខាងក្រៅដែលជួបនឹងគណៈកម្មការម្នាក់ផ្សេងទៀតគាត់ក៏ពឹងឲ្យជួយនាំបន្តទៅកាន់ទូកសង្គ្រោះតែគាត់ក៏ត្រូវបានបដិសេធព្រោះថាពេលនេះគឺសក់អ្នកណាក៏បានអ្នកនឹងហើយហើយ Michael ព្យាយាមនិយាយឲ្យជួយជីវិតគេព្រោះវាអាចនៅមានឱកាសជួយគ្នាបានកុំទាន់ភ័យសន់ស្លោដោយក្តីអាណិតបរិសម្នាក់នោះក៏បានយល់ព្រមជាមួយនឹងគាត់
ហើយ Michael ប្រញាប់ទៅរកលោក Jimmy ដែលជាមេរបស់ខ្លួនក្រោយមក Michael គាត់ក៏បានរកឃើញ Jimmy ដែលកំពុងតែដើរមិនរួចដោយសាររបួសជើងហើយគាត់ក៏ប្រញាប់ប្រាប់ឲ្យ Mike នឹងនាំគាត់ទៅខាងស្ថានីយ៍ខាងលើដើម្បីធ្វើការផ្ដាច់បំពង់ខួងនោះកុំឲ្យមានអូស្មាន់និងប្រេងបន្តផុសចេញមកទៀតដែលជាមូលហេតុធ្វើឲ្យឆេះក្រោយមកម៉ៃក៏បានឃើញកម្មករម្នាក់ទៀតដែលកំពុងជាប់ជើងហើយបាក់ឆ្អឹងលៀនចេញមកក្រៅទៀតបាទភ្លាមនោះស្រាប់តែមានការឆាបផ្ទុះក្បែរហ្នឹងធ្វើឲ្យម៉ៃហឹងស្ដាប់អីមិនឮចំណែកអាតាវីត្រីននៅនេះក៏កំពុងតែដើរលបមកយករបាយការណ៍របស់ខ្លួនសរសេរនោះកុំតិចចោលដើម្បីកុំឲ្យមានផុសតាំងថាខ្លួននឹងជាអ្នកខុសធ្វើឲ្យមានបញ្ហានឹងកើតឡើងតែមានណាអេនត្រេគឺនាងនៅឈរនៅនឹងលមមហើយនៅសួរគេធ្វើពើមិនដឹងរឿងអីទៀតបាទបានតែស៊ីមកញ៉ោតចំណែកក្រុមកម្មករនឹងម៉ៃដែលកំពុងតែនៅជាប់ជាមួយនឹងកន្លែងមិនអាចឆ្លងទៅណាបានទេក្រៅពីឈរមើលភ្លើងកំពុងតែឆេះយ៉ាងសន្ធោសន្ធៅនោះបន្ទាប់មកមានបរិមម្នាក់ដែលមានឈ្មោះថាដែលគាត់ក៏បានឃើញដាច់ស្ទូចមួយវានឹងឆេះធ្លាក់មកលើកម្មករទាំងអស់នៅក្នុងពេលបន្តិចទៀតហើយគាត់ក៏មានភាពក្លាហានក្នុងការឡើងទៅបញ្ជាដាច់ស្ទូចនោះឲ្យងាកចេញពីមនុស្សដែលនៅខាងក្រោមប៉ុន្តែគាត់បែរជាជួបរឿងអកុសលគឺមានផ្ទាំងដែកមួយបានធ្លាក់មកដាច់ចេញមកត្រូវលើគាត់ធ្វើឲ្យធ្លាក់ស្លាប់នៅពេលហ្នឹងទៅហើយម៉ៃនឹងគ្រប់គ្នាបានត្រឹមតែសោកស្ដាយបន្ទាប់មកម៉ៃខំប្រឹងគ្រាជីមីដែលជាមេរបស់គាត់មកដល់ក្នុងបន្ទប់មួយដែលតាវីត្រីនសង្ងំនៅទីនោះផងដែរហើយឃើញមុខតានឹងភ្លាមគ្រឹតមែនទែនបាទសឹងតែទាត់ទម្លាក់ចូលក្នុងភ្លើងតែគាត់ក៏បានដេញចេញកុំឲ្យឃើញមុខទៀតក្រោយមកតាជីមីក៏បានមកដល់កន្លែងបញ្ជាបតដើម្បីបញ្ជាធ្វើការផ្ដាច់បំពង់ខួងប្រេងភ្លាមៗប៉ុន្តែទោះបីកាត់ផ្ដាច់យ៉ាងណាអណ្ដាតភ្លើងវានៅតែឆេះគឺមិនបាត់នោះទេទោះជាមានការផ្ដាច់បំពង់នោះក៏ដោយចំណែកប្រពន្ធរបស់ម៉ៃបានត្រឹមតែឆ្លងឆ្លើយជាមួយនឹងអ្នកផ្ដល់ព័ត៌មាននិងបានត្រឹមតែបន់ស្រន់ព្រះឲ្យស្វាមីរួចផុតពីគ្រោះអាក្រក់នេះក្រោយមកតាជីមីសូមឲ្យម៉ៃនិងកម្មករម្នាក់ទៀតទៅបន្ទប់បើក power បញ្ជាដៃខួងឡើងវិញដើម្បីឲ្យវាដំណើរការអាចបង្វិលទិសដៅឲ្យឆេះនៅកម្រិតឆ្ងាយមួយផ្សេងទៀតហើយម៉ៃនិងកម្មករម្នាក់នោះក៏បានប្រញាប់ចេញទៅភ្លាមៗហើយទម្រាំតែទៅដល់ទីនោះគឺបិះតែអណ្ដាតភ្លើងលេបតបាក់ទៅហើយបន្ទាប់មកគាត់ក៏បានបើក power ដាច់ខួងនោះឡើងវិញបានសម្រេចតាជីមីក៏បានចាប់ផ្ដើមបញ្ជាវាបដូរទិសដៅភ្លាមៗផងដែរប៉ុន្តែវាហាក់បីដូចជាមិនបានប្រសើរនោះទេព្រោះតែប្រេងនឹងស្មានបានផ្សាយភាយសពនៅទីនោះទៅហើយគឺកាន់តែធ្វើបំលាស់ទីគឺកាន់តែឆេះហើយតាជីមីក៏បានប្រាប់ឲ្យនាំគ្នាចាក់ចេញជាបន្ទាន់មិនអាចស្ដារឲ្យប្រសើរបានទេប៉ុន្តែនៅពេលដែលគាត់បំរុងឡើងទូកសង្គ្រោះមួយដែលជាទូកសង្គ្រោះសកួរផ្ទាល់នោះក៏បានចាក់ចេញទៅបាត់ហើយដែលក្នុងនោះគឺមានតាវីត្រីនឹងឯងបាទលួចចេញទៅមុនគេមិនខ្វល់ពីអ្នកណាទាំងអស់ម៉ៃព្យាយាមទម្លាក់ពងសុវត្ថិភាពបណ្ដែតទឹកហើយនាំគ្នាឡើងទៅលើនោះតែភ្លាមនោះក៏មានការផ្ទុះមួយដែលធ្វើឲ្យម៉ៃនឹងអេនត្រេចូលទៅក្នុងពងមិនទាន់ហើយភ្លើងឆេះទៅលើកម្មករម្នាក់ទៀតធ្វើឲ្យធ្លាក់ទៅក្រោមចូលក្នុងទឹកមិនដឹងថានៅរស់ឬស្លាប់ទេហើយម៉ៃឃើញថាមានអណ្ដាតភ្លើងនៅខាងក្រោមខ្លាំងមិនអាចហក់លោតចុះទៅបានទេគាត់ក៏សម្លឹងឃើញនៅខាងលើគឺមិនទាន់ឆេះទៅដល់ហើយក៏ប្រញាប់នាំអេនត្រេឡើងទៅជាមួយគាត់ភ្លាមហើយពេលនេះគឺនៅសល់តែម៉ៃហើយនឹងអេនត្រេនឹងឯងបាទតែពីរនាក់ទេក៏បាននាំគ្នារត់ឡើងទៅខាងលើដើម្បីគេចចេញពីអណ្ដាតភ្លើងព្រោះតែភ្លើងកាន់តែឆេះខ្លាំងទៅហើយនៅពេលដែលឡើងមកដល់ខាងលើពេលមើលទៅខាងក្រោមគឺឃើញភ្លើងបានឆាប់ឆេះជុំវិញទៅលើផ្ទៃទឹកដោយមិនដឹងថាទៅផ្លូវណាផ្លូវណីទេក្រោយមកម៉ៃគាត់ក៏សម្រេចចិត្តត្រូវតែលោតចុះទៅក្នុងទឹកដោយហក់រំលងអណ្ដាតភ្លើងនឹងតែម្ដងប៉ុន្តែអេនត្រេនាងមិនមានភាពក្លាហានលោតទៅតាមម៉ៃទេក្រោយមកគាត់ក៏បានបញ្ឆោតនាងដោយចាប់ទាញទម្លាក់តែម្ដងព្រោះបើមិនធ្វើបែបហ្នឹងគឺនាងមិនលោតទេហើយបន្ទាប់មកគាត់ក៏បានលោតទៅតាមក្រោយស្រាប់តែមានដែកមួយធ្លាក់ប៊ីត្រូវក្បាលរបស់គាត់សំណាងល្អមែនទែនហើយនៅទីបំផុតគាត់និងអេនត្រេក៏បានរួចផុតពីសេចក្តីស្លាប់ក្រោយពីឧបទ្ទវហេតុអាក្រក់មួយនេះបានកើតឡើងជីមីក៏បានហៅឈ្មោះសមាជិកក្រុមកម្មកររបស់គាត់ឃើញថាបាត់បង់ចំនួន4នាក់ចំណែកឯ Michael បន្ទាប់ពីមកដល់ភ្លាមគាត់ហាក់មានអារម្មណ៍មិនស្រួលខ្លួនព្រោះតែគាត់ត្រូវដែកធ្លាក់ចំស្មារបស់គាត់ហើយអេនត្រេនាងក៏បានមកនិយាយអរគុណទៅគាត់ទាំងអារម្មណ៍នៅភ័យតក់ស្លុតក្រោយមកបន្ទាប់ពីបានមកដល់ព្យាបាលនៅមន្ទីរពេទ្យ Michael ក៏ត្រូវបរោះម្នាក់មានធំខ្លាំងមែនទែនដែលជាឪពុកក៏បានស្រែកសួររកកូនរបស់ខ្លួនដែលដឹងថាធ្វើការជាមួយនឹងម៉ៃហើយគាត់ក៏បានត្រឹមតែឆ្លើយថាមិនដឹងហើយម៉ៃក៏មានការប៉ះទង្គិចផ្លូវចិត្តដែរតែបានប្រពន្ធកូនរបស់គាត់នៅតែជាកម្លាំងចិត្តដល់គាត់
ក្រោយមកអារម្មណ៍មួយនេះក៏បានធូរស្រាលមកវិញនៅពេលដែលគាត់បានឃើញអ្នកអាទិត្យកំពុងតែជួបជុំគ្រួសារវិញបាទបន្ទាប់ពីហេតុការណ៍ក្រក់មួយនេះបានកើតឡើងហើយម៉ៃគាត់ក៏បានបញ្ឈប់ទៅធ្វើការបូមប្រេងនៅលើសមុទ្រទៀតមករស់នៅជាមួយនឹងគ្រួសារនៅរដ្ឋតិចសាសវិញហើយចំណែកឯអេនត្រេវិញគឺនាងបានលាឈប់ពីការងារមួយហ្នឹងបាទសាច់រឿងក៏បានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាមានអារម្មណ៍បែបណាចំពោះសាច់រឿងមួយនេះអាចខមមិននៅខាងក្រោមវីដេអូនេះបានអរគុណ